ឥឡូវយើងទស្សនាសិកទី2ទាំងអស់គ្នាបាទរវាងយុវជនអសាឡាស្រុកបាគោមកអូចេញក្រៅនឹងត្រាស្រុកបាគោមកនឹងពន្លកគ្រប់បាទដោយសិកមុនពន្លកគ្រប់ឈ្នះបាទឥឡូវយើងមើលសិកទី2ទាំងអស់គ្នាបាទឥឡូវពងមួយហើយបាទសវិចេញពីខាងសាឡាស្រុកបាគោមកបែកបាំងបាទពងមួយស្មើទាំងអស់នេះបាទអូនស្រឡាញ់ក្នុងនេះយោយោអើអើយោទៅពេវមិនពេវដែរទៅចូលបាទលោតចូលខាងគេបាទលោតចូលខាងគេបាទបងឲ្យលឿនមកពីពេតបាទឥឡូវពង2ទល់នឹង1បាទទីចេញពីវាសនាបាទដូចមកមកវៃសៃហាជាប់បាំងទៀតបាទពង3បាទ3ហើយបាទ3ទល់នឹង1បាទឡើងទៅលើមកលើដាក់សាទៀតនេះលើតន់ឡនមកវិស្នាបាទពីលើល្អណាស់បាទសេះ5បាទបងពីលេបាទពីលេបាទពីលេឌីវីតចយបាទធឿនខំយកបាននឹងពីលេទៀតបាទពង4ហ្នឹងបាទ4 2បាទកោសាយបែកបាំងទៅក្រៅបាទអូណាបាទពង3 4 3 4បាទទស្សនាជីវិតបន្តទៀតបាទមើលហួរមើលហួរអូអត់នឹងមីទៀតបាទល្អណាស់បាទកាត់បាទលោបលោបគេផ្លិចបាំងបាទពង5ទល់នឹង3ទូលបាំងបាទចូលមកវិញទៀតបាទអូបីចេញក្រៅទៀតបាទពីសិហាបាទពងបាទ6បាទ6 3បាទបែរឡាបីបុកបកគោលបាទអត់ឲ្យទេបាទ7បាទ7 3ឆ្កែងទៀតបាទ8ចេញក្រៅទៀតបាទប៉ះដៃបាទប៉ះដៃបាទប៉ះដៃ4 7ទូលបាំងមកក្រោយបាទលីហួរបាទពង8បាទ8 4បាទសម្រាប់បច្ចេកទេសលើកទី1បាទទស្សនាជីវន្តទៀតបាទអូយល្អលបាទអូហូល្អលបាទពង9បាទអត់ឆ្លងទេបាទតើអើយវិស្រុកខ្មែរតើអើយឈើអាយុនេះយោហ
មើលអើយបាល់ចឹងណាគឺ sponsor អីលលាយមើលដាច់បាំងអស់លីងបាទពងបាទ10ឲ្យបាទ10ទុននឹង5បាទអីមួយមួយចាត់វិញទស្សនាជីវន្តទៀតបាទស្រីចេញពីសូលីក្អាត់បាទមកយកបាញ់ប្រាប់អីទៀតចុយម៉ាមអូកែបាល់ល្អណាស់អូយ៉ាងម៉ាមលេខ6ល្អមែនទេមកចុយម៉ែឈ្មោះគេលេខ1លេខ1ឈ្មោះគេឈ្មោះគេលេខ6នេះឈ្មោះគេលេខ1មិនប៉ះសេសេរីចាស់មែនអត់នេះតោដូដូមិនកើតដែរចូលចូលធ្វើស្អី32ស្មាតជីវន្តទេបាទអត់ឆ្លងទេពីស្អាតបាទដល់បន្ទុក6 11បាទនេះចេញពីកីឡាករលេខ6របស់សាលាស្រុកបាគងបាទសាលាស្រុកបាគងពីវនេះបោះបោះបន្ទាឈើបាទអូបីឆ្នក់ទៅក្រៅហើយបាទមើលលេខ5មកលេខ5ចុយមករមាស់លេខ5ទៀតមិនកល់ស្អាតណាស់មកហើយមកហើយចូលស្មោះទៀតចូលបាទចូលវិញបាទឡូវ7 12បាទអួយបាទស្អាតស្គួយអឺល្អអល់បាទអើយម៉ែអញ្ញាអល់ចុះណាអើយណាបាទលោកពង13 7បាទអឺស៊ីសុវីទៀតបាទតុនល្មែពងបាទ14បាទ14 7មេជាអើយសូដាយកបានទេបាទពង15បាទ15 7បាទអាយយបាទអឺចាក់ចូលទៀតបាទបន្ទុកបាទ16បាទ16 7បាទឥឡូវសម្រាប់បច្ចេកទេសលើកទី2បាទកូនចូលវិញឥឡូវទស្សនាជីវន្តទៀតបាទ5ចេញហើយហ្វីលេបាទអូហ្វីលេបាទឥឡូវពង8 16បាទអឺស៊ីទៀតបាទពង9 16 1មកមិនពងលេងហ្នឹងមកតើហឹងមើលមុខមុខស៊ីដាក់បាយតែពីស៊ីយើងបែកបាំងទៅក្រៅបាទពង17 9លេខបាល់អកគេចង់ទៅលាអឺស៊ីសុវិទៀតបាទឥឡូវពង18បាទ18 9បាទហើយទីគេលើអូណាស់ដូចជាកែល្អណាស់បាទយោអូណាស់បាទអឺល្អទៀតបាទតួតអីឯង
លើពងមក19ទៅ10អាអត់ចូលទេបាទអឺស៊ីសុវីបាទឥឡូវពង12បាទ12 19អូដេញដមីលណាបាទលី11បាទស្មាជិះបន្តទៀតបាទអូអូយវៃចេញក្រៅបាទដៃរីយ៉ាងណាបាទដៃបាទ13 20អត់មកទេអត់ឆ្លងទេបាទពង21បាទ21 13ប្លេបាទប្លេមបន្ទុក14 21បាក់គេនឹងកោជឿបាំងលីហួរកែបានទៅវិញទៀតគួយចាប់ពីកាត់ល្អស្មាលិចក្លឹបបាទឥឡូវពង22បាទ22 14បាទមកមកលុកអូហ្វីលេអ៊ូសាន់គួយបាទហ្វីលេបាទហ្វីលេបាទ23បាទ23 14អូណាឌីវិតបាទឲ្យលីអូបាទ15 15 23បាទចេញក្រៅបាទ24បាទ24ទល់នឹង15បាទមកគ្រប់នឹងគ្រប់ចង់ក្រោយបាទ6 point បាទមកប្រឡោះបាទល្អណាស់បាទតើដើមមកក្រាបចំក្រោយបាទអូសេចក្ដីបាទជ័យជំនះសិកទី2គឺបាននៅខាងពលុគ្រប់បាទលទ្ធផលគឺបានដល់20 25 16បាទចាំវិញទស្សនាសិកទី3យំតទៀតបាទតើខាងពលុគ្រប់អាចធ្វើបាន3សិកដាច់ឬក៏យ៉ាងណាបាទ